ធម្មជាតិរះពេលថ្ងៃទឹកសមុទ្ររសជាតិប្រៃផែនដីមូលអ្នកអាចនឹងឆ្លើយភ្លាមថាធម្មជាតិគឺអញ្ចឹងខ្ញុំដឹងហើយខ្ញុំទទួលស្គាល់ការពិតនេះជាយូរមកហើយអ្នកឆ្លើយបែបនេះព្រោះអ្នកស្មានថារឿងទាំងនោះមិនមានចូលពាក់ព័ន្ធអ្វីនឹងអ្នកតែតាមពិតគ្រប់យ៉ាងនៅក្នុងធម្មជាតិនេះសុទ្ធតែមានទំនាក់ទំនងគ្នាទាំងអស់ខុសត្រង់ថាយើងដឹងឬក៏មិនដឹងនៅពេលដែលអ្នកព្រមទទួលស្គាល់ការពិតដែលទាក់ទងនឹងជីវិតអ្នកបានហើយនោះអ្នកនឹងរកឃើញចម្លើយថារូបអ្នកគឺជាអ្វីម្យ៉ាងខុសគេតែមួយនៅក្នុងលោកនេះអ្នកចាប់ផ្ដើមមើលឃើញពីលក្ខណៈពិសេសរបស់ខ្លួនឯងហើយការប្រៀបធៀបខ្លួនឯងទៅនឹងអ្នកដទៃក៏ត្រូវបានកាត់បន្ថយនេះគឺគ្រឹះសំខាន់ក្នុងការហ៊ានទទួលស្គាល់ការពិតអំពីខ្លួនឯងខ្ញុំធ្លាប់ជួបរឿងមិនសមបំណងជាច្រើនហើយខ្ញុំតែងតែយករឿងខកចិត្តទាំងនោះមកធ្វើឲ្យខ្លួនឯងអស់សង្ឃឹមតែក្រោយមកទើបខ្ញុំស្វែងយល់ថាបើខ្ញុំរវល់តែអស់សង្ឃឹមខ្ញុំកំពុងតែខ្ជិះខ្ជាយពេលវេលារស់នៅហើយការពិតគឺជាការពិតចាំបាច់ពិបាកចិត្តនឹងវាធ្វើអ្វីសំខាន់ត្រូវរកឲ្យឃើញនៅតម្លៃខ្លួនឯងប្រឹងប្រែងប្រើប្រាស់នៅអ្វីដែលជាការពិតរបស់យើងព្រោះពេលវេលារបស់យើងមានកំណត់ម្យ៉ាងទៀតបើព្យាយាមសង្កេតឲ្យហ្មត់ចត់មនុស្សទាំងអស់សុទ្ធតែមានចំណុចខ្សោយតែវាខាតពេលខ្លាំងណាស់ដែលទៅខ្វល់ជាមួយនឹងចំណុចខ្សោយនោះព្រោះយើងត្រូវការពេលវេលាដើម្បីប្រើចំណុចខ្លាំងរបស់យើងតែប៉ុណ្ណោះធម្មជាតិពិតជាមានហេតុផលអ្វីដែលបង្កើតរូបយើងមកជាយើងបែបនេះដើម្បីទទួលបានសេចក្តីសុខនិងសន្តិភាពគឺយើងត្រូវយល់ពីតម្លៃនៃអ្វីៗដែលខ្លួនមានហើយរៀនប្រើវាជាប្រយោជន៍ដើម្បីអ្នកដទៃខ្ញុំកើតមកដើម្បីរស់ជាខ្ញុំគ្រាន់តែយើងមិនអាចធ្វើអ្វីឲ្យដូចចិត្តអ្នកដទៃយើងមិនខុសនោះទេមុខមិនស្អាតរាងមិនសង្ហាសម្លេងមិនពីរោះមិនមែនជាកំហុសយើងទេការដែលខុសគឺមុខមិនញញឹមរាងកាយខ្ជិលច្រអូសមិនចេះជួយធ្វើការងារគេសម្លេងមិននិយាយពាក្យល្អគាំទ្រលើកទឹកចិត្តអ្នកដទៃធម្មតាមនុស្សឲ្យតម្លៃអ្នកដទៃអាស្រ័យលើសម្បកក្រៅដែលគេចង់បាននោះមិនទាន់ជាតម្លៃពិតទេកុំជឿគេហើយគិតថាខ្លួនឯងខុសឲ្យសោះមនុស្សរឹងមាំមិនងាយនឹងជឿអ្នកណាឡើយការជឿធ្វើឲ្យមានការភ័ន្តច្រឡំការយល់ធ្វើឲ្យខំប្រឹងប្រែងនៅពេលដែលយើងចេះថ្លឹងថ្លែងចម្លើយពិតប្រាកដនឹងលេចឡើងហើយយើងនឹងទទួលយកភាពជាខ្លួនឯងដោយស្នាមញញឹម